bông bồn ngày nay nhôm cho mà lên để trang ban trưởng khu xong bông này cho chức đập của lỗ thấy bông mở khăn đấy ngô bông mà đục đi ăn miếng tết chứ này bông khơi chắc mà đục đi ăn khó bay cái lỗ ấy bây giờ cho trong mà phay qua chia ngày thấy ra khăn mà thấy hay ngày nay nhôm mặt trong ấy tê nhôm trong là chạy lấy bọt bị sót bông bồn tích đi nhôm lên nuôi đầy ắt bông bồn nuôi để nhôm thưa lụa ngay đừng đi blòng bông bồn tha tắc khô lên cá đây lên cá đứng kia tắc khô còn lên cá đây bông bồn ở đây đây sầm khăn nhôm trong chẹo bông bồn thấy trắng xi mền khục tí cả lại anh tê đồng bọn này miếng thấy lấy tắc ba bẹp nữa bạn chia đồng bọn đây sầm vô thấy trắng nuôi lọយ៉ាងណាក៏ដោយបើបងប្អូនយកទៅលេងនៅតំបន់អត់ត្រីគឺអត់បានប្រយោជន៍ទេបងប្អូនតែនៅដេកអត់ទេខ្ញុំធានាឲ្យតែមានបងប្អូនឃើញនេះអត់មានទៅភូតផយទេបងប្អូនធ្លាប់ចុះលេងមកខ្ញុំដឹងហើយស៊ីខ្លាំងអ្វីដែលខ្ញុំចង់ចែកម្លែកបងប្អូនថ្ងៃហ្នឹងគឺពាក់ព័ន្ធជាមួយនឹងរបៀបស្ទូចគឺយើងលេងតាមព្រៃបែបហ្នឹងបងប្អូនតាមព្រៃអញ្ចឹងហើយអ្វីដែលបងប្អូនត្រូវបដោតគឺដាក់នុយឲ្យដល់ដីបើអត់ដល់ដីអត់ស៊ីទេហើយនុយខ្ញុំដាក់ដល់ដីហើយត្រឹម1នាទីទៅ2នាទីអស់យូរបើអត់ស៊ីដូរទីតាំងទៅបើមានគឺស៊ីភ្លាមហើយត្រូវឆ្លាំងដល់ដីដែលពេញស៊ីបំផុតបញ្ជាក់បងប្អូនគឺពីខែអាសុចខែខ្មែរយើងពីពាក់កណ្ដាលខែ10ទៅអាហ្នឹងស៊ីគ្រប់ទីតាំងទាំងអស់មិនថាកន្លែងណាតែតំបន់នេះខ្ញុំលេងនេះគឺទឹកហូរធ្លាក់ពីលើភ្នំទឹកហូរធ្លាក់ពីលើភ្នំអត់មានទន្លេហូរចូលទេអត់មានទឹកទន្លេហូរចូលអញ្ចឹងស៊ីខុបប្រាំងខុបភាសាហ្មងតែបើតំបន់ដែលមានទឹកទន្លេហូរចូលតតែពាក់កណ្ដាលខែ10ទៅបានចាប់ផ្ដើមស៊ីអាហ្នឹងគឺស៊ីខ្លាំងហ្មងហើយបងប្អូនអរគុណច្រើនបងប្អូននេះលទ្ធផលសម្រាប់ការស្ទូចថ្ងៃហ្នឹងអញ្ចឹងជំរាបលាបងប្អូនប៉ុណ្្នឹងសិននេះគ្រាន់តែបទពិសោធន៍តិចតួចដែលខ្ញុំមានមិនតាំងខ្លួនអ្នកចេះទេចែករំលែកទៅបងប្អូនអ្វីដែលខ្ញុំធ្វើរាល់ថ្ងៃបានផលអូខេបាយបាយ